ជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះអ្នកលក់មកទៀតហើយមកបង្ហាញពីក្រែប្រនាងខ្នាតធំបងប្អូនណាគឺខ្នាតកម្រាស់មួយទឹកចាហើយរដងថតជាឈើចក្រមទេក្រែប្រនាងដូចគ្នាតែឈើចក្រមតែថ្ងៃនេះឈើកកោះបងប្អូនចាហើយជាពិសេសកបាំងនេះបានតែ1ម៉ែត្រទេ41ម៉ែត្រមួយទឹកចាហើយសាច់ឈើស្អាតបងប្អូនតែបិទនេះគឺជាបេងបងប្អូនយើងបិទពីលើដើម្បីយកពណ៌ឲ្យស្អាតអញ្ចឹងទៅដើម្បីឆ្លុះបញ្ចាំងឲ្យស្អាតដើម្បីបងប្អូនទាក់ទាញអារម្មណ៍អញ្ចឹងទៅណាហើយអានេះកម្រាស់វានេះក្រាលនេះគឺ2សន្លឹកបងប្អូនចា2សន្លឹកហើយអានេះបងប្អូនអើយនេះប្រើយូរទៅជូតយូរទៅកាន់តែរលោងនាងខ្ញុំធ្លាប់ប្រើឈើមួយហើយគឺក្រែធម្មតាទេបងប្អូនបើយើងបានជូតសម្អាតជាប្រចាំគឺស្អាតបងប្អូនខ្មៅរលោងជាពិសេសពុកម៉ែបងប្អូនតែគាត់ចាស់ពីមុនគាត់ធ្លាប់ប្រើឈើអញ្ចឹងគាត់ដឹងហើយថាប្រភេទឈើនេះពិតជាល្អមែនតើចាសម្រាប់បងប្អូនដែលនៅឆ្ងាយខេត្តចាគាត់មិនទុកចិត្តថាំងមើលនៅក្នុងវីដេអូអីស្អាតតែខាងក្រៅអត់ស្អាតអីអញ្ចឹងមិនដូចនឹងឃើញផ្ទាល់ភ្នែកទេបងប្អូនចាអញ្ចឹងនាងខ្ញុំហ៊ានធានាថាឈើនេះពិតជាស្អាតដែរបងប្អូនណាបានដល់ទៅ90ជាងឯណោះចា97 9អីចឹងទៅ96ចឹងទៅចាតាមតែបើសិននាងខ្ញុំនិយាយនាងខ្ញុំថាសាច់ឈើនេះស្អាតមែនតើបងប្អូនកម្ររកបានព្រោះអីសាច់ឈើនេះយូរឆ្នាំហើយបើតាមខ្ញុំទិញពីបងប្អូនមកគាត់ថាដូចជា10 20ឆ្នាំទៅហើយចាវាអាចនឹងមានស្នាមថ្ងៃបន្តិចបន្តួចចឹងទៅតែវាចង់ថា100%ទៅហើយបងប្អូនចាសាច់ឈើឲ្យស្អាត100%មកគឺវាអត់បានទេបងប្អូនមិនដូចជាលុយយើងទេចាឲ្យល្អដូចលុយបានទេតាវាមានស្នាមថ្ងៃតិចតួចហេតុចឹងបងប្អូនចាហើយនេះដូចខ្ញុំថាអញ្ចឹងឈើម្ដុំចាកឡឹងយកទៅចាប់ភ្ជាប់យកតែម្ដងចាហើយខាងក្រោមនេះដូចខ្ញុំថាអញ្ចឹងនិយាយទៅឡងអាលោងបើសិនតែបងប្អូនប្រើហើយយើងអាសាជូតអាសាបោសសម្អាតវាក៏ស្អាតដែរចាហើយនេះក៏មិនស្លឹកដែរចាដោយសារតែអីបានប្រងថាមិនស្លឹកនេះខ្ញុំទៅមើលជាងធ្វើផ្ទាល់ចាហើយបាតវានេះនៅរសាភាពដើមដដែលទេណាបងប្អូនណាចាពីស្លឹកវាប្លែកត្រង់តែកបាំងបន្តិចទេចារដងនាងខ្ញុំថតចក្រមបានតែ1ម៉ែត្រទេចាសារ1ម៉ែត្រមួយទឹកវាពិសេសមែនតើចាសម្រាប់បងប្អូនគាត់ចង់បានស្រឡាញ់ឈើចក្រមនេះមិនខកបំណងទេចានិយាយពីថាតាប់បងប្អូនចាណែនតាប់តែម្ដងចាស្អាតតែម្ដងណាឈើក៏និយាយទៅត្រង់ណានិយាយស្ដាប់គាត់វល់វិញហ្នឹងអត់មែនទេខ្ញុំចង់និយាយថាសាមុនខ្ញុំថតឈើកកោះទេតែសារនេះចក្រមទេតែសារនេះកកោះហើយវាល្អខ្នាតទៀតនេះខ្នាតរដងតែ1ម៉ែត្រទេសារនេះ1ម៉ែត្រមួយទឹកឥឡូវយើងមកមើលក្រៅអស់គ្នាហើយក្រែនេះទៅតែបាញ់មួយទឹកទេបងប្អូនណាបើសិនជាបងប្អូនចង់បានចាបាញ់ថ្នាំជូនបងប្អូនដឹកដល់ផ្ទះហើយចាំទូទាត់លុយចាហើយអញ្ចឹងក្រែហ្នឹងមានតែប៉ុណ្ណឹងបងប្អូនដោយសារតែវាប្លែកកបាំងបងប្អូនណាចាស្រដងកបាំងតែ1ម៉ែត្រទេសារនេះ1ម៉ែត្រមួយទឹកចាវាខុសពីឈើចក្រមបន្តិចចាហើយឈើនេះឈើកកោះបងប្អូនណាចាអញ្ចឹងយើងមកមើលទូសម្អាងទាំងអស់គ្នាមួយទៀតមកហើយទូសម្អាងនេះឈើចក្រមបងប្អូនណាចាទឹមទៅហើយថ្មីមិនទាន់បានសម្អាតអីទេតែចង់បង្ហាញឲ្យបងប្អូនឃើញគៀកជួឆ្នាំហើយគេលោកបងប្អូននេះចង់បានចាយកទៅឲ្យប្រពន្ធចាបើជាពិសេសស្មាមៃល្អចាទិញជូនប្រពន្ធយើងបងប្អូនណាឬមួយក៏កូនកំមុំអីគឺបានចាអញ្ចឹងវីដេអូហ្នឹងមានតែប៉ុណ្ណឹងបងប្អូនជម្រាបលា